នៅក្នុងកម្មវិធីរៃអង្គាសថវិការសម្រាប់យុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកនៅរដ្ឋមិចសិទ្ធិថ្មីប្រធានាធិបតីអាមេរិកលោកโจបៃដិនបានប្រកាសថាលោកនឹងធ្វើទស្សនកិច្ចនៅប្រទេសវៀតណាមនៅក្នុងពេលឆាប់ៗខាងមុខពីព្រោះថាវៀតណាមចង់បង្កើនកម្រិតទំនាក់ទំនងជាមួយនឹងអាមេរិកដោយចង់ខ្លាយជាប្រទេសដៃគូដ៏សំខាន់របស់អាមេរិក នៅចុងខែកក្កដាកន្លងទៅនៅក្នុងកម្មវិធីរៃអង្គាសប្រាក់ដូចគ្នានេះនៅរដ្ឋមែនលោកโจបៃដិនធ្លាប់និយាយដែរថាមេដឹកនាំវៀតណាមបានទូរស័ព្ទទាមទារចង់ជួបលោកនៅក្នុងជំនួបកំពូល G20ដែលត្រូវរៀបចំឡើងនៅប្រទេសឥណ្ឌានៅដើមខែកញ្ញាខាងមុខ បាទតាមលោកโจបៃដិនមេដឹកនាំវៀតណាមចង់ដំឡើងកម្រិតអាមេរិកឲ្យទៅជាប្រទេសដៃគូសំខាន់របស់វៀតណាមដូចជាចិនហើយនិងរុស្ស៊ីប្រធានាធិបតីអាមេរិកគ្រងធ្វើដំណើរទៅវៀតណាមនៅក្នុងគោលដៅធ្វើឲ្យទំនាក់ទំនងប្រទេសទាំងពីររត់តែល្អប្រសើរឡើងនៅក្នុងកាលៈទេសៈមួយដែលអាមេរិកហើយនិងវៀតណាមគឺមានក្តីបារម្ភដូចគ្នានៅចំពោះមុខការពង្រីកដែនឥទ្ធិពលរបស់កងទ័ពចិននៅសមុទ្រចិនខាងត្បូង គម្រោងទស្សនកិច្ចរបស់ប្រធានាធិបតីអាមេរិកទៅវៀតណាមនេះគឺធ្វើឡើងនៅចំខួបដប់ឆ្នាំនៃកិច្ចព្រមព្រៀងយោគយល់រវាងភាគីទាំងពីរដែលរដ្ឋបាលលោកអូបាម៉ាធ្លាប់បានចុះហត្ថលេខានៅឆ្នាំ2013ធ្លាប់ជាអតីតគូសត្រូវនឹងគ្នានៅក្នុងសង្គ្រាមវៀតណាមអាមេរិកហើយនិងវៀតណាមគឺបានខិតចូលជិតគ្នាកាន់តែខ្លាំងនៅក្រៅការស្ដារទំនាក់ទំនងគ្នាឡើងវិញនៅឆ្នាំ1995 នៅក្នុងអាណត្តិរបស់ខ្លួនលោកโจបៃដិនគឺបានបញ្ជូនរដ្ឋមន្ត្រីការបរទេសលោកអង់តូនីប្លីនកិនរដ្ឋមន្ត្រីការពារជាតិលោកអូស្ទីនហើយនិងរដ្ឋមន្ត្រីសេដ្ឋកិច្ចអាមេរិកទៅជួបបញ្ចុះបញ្ចូលឲ្យភាគីវៀតណាមប្រែក្លាយអាមេរិកពីប្រទេសដែលមានទំនាក់ទំនងធម្មតាឲ្យទៅជាប្រទេសដៃគូយុទ្ធសាស្ត្ររបស់វៀតណាម ក៏ប៉ុន្តែវៀតណាមវិញគឺមានការប្រយុទ្ធប្រយែងខ្លាំងនៅក្នុងការងាកទៅពង្រឹងទំនាក់ទំនងជាមួយនឹងអាមេរិកដោយសារតែមិនចង់ឲ្យចិនខឹងអាក់អន់ចិត្តពីព្រោះថាចិនគឺជាដៃគូសេដ្ឋកិច្ចធំជាងគេរបស់វៀតណាមនៅក្រៅប្រសាសន៍របស់លោកโจបៃដិនមន្ត្រីអាមេរិកបានលំអិតពីការពង្រឹងទំនាក់ទំនងអាមេរិកហើយនិងវៀតណាមក៏ប៉ុន្តែអ្នកជំនាញជឿថាវាអាចរាប់បញ្ចូលនឹងការបង្កើនសហប្រតិបត្តិការយោធាហើយនិងការលក់សព្វាវុធអាមេ
hãng trong chủng rừng cá lụa sập biệt vứt ở Việt Nam, bị đột hạ ở hôm đó sập ngày này. Amrit Asaka chỉ mua Việt Nam, trâm tại cọp khăn bận đồ mặt đà nẹ bạc dân hóa, hai nâng chứ mâm sầm mật Việt Nam tại bản nọ. Mấy giáng Việt Nam vĩnh có công phung tại trong tính sập biệt vứt bị đột hạ xếng, bằng thaym bị lừa rửa xí, đại chia bộ hộp cột quân sầm khăn sầm rạp con tốt Việt Nam.